ហើយនេះប្រើវិធីនេះពិតមែនអីគ្រោះថ្នាក់ខ្លាំងណាស់ចោលោកមានវិធីផ្សេងទេអើគឺបើគ្មានទេវិធីនេះគឺល្អបំផុតហើយប្រយ័ត្នខ្លួនផងណាអរគុណណាគ្មានអីកើតឡើងទៀតអើយស្ងាត់ណាស់ហើយក៏មិននៅទេបានហើយខ្ញុំមិនឲ្យនាងធ្វើទៀតទេណែហេតុអីតនសិនទៅណាខ្ញុំជឿជាក់ថាមិនយូរទៀតទេខ្មៅនោះពិតជាចេញមកពីទឹកហើយខ្ញុំមិនអស់ភាពអត់ធ្មត់ទេខ្ញុំបារម្ភពីនាងណាបើខ្ញុំជួយនាងមិនទាន់នោះនាងនឹងត្រូវស្លាប់ណាធ្វើយ៉ាងម៉េចទៅមិនបាច់ធ្វើយ៉ាងម៉េចទេធ្វើបន់ឲ្យខ្ញុំទៅបើធូរហើយមកនិយាយយ៉ាងម៉េចកើតទេនេះខ្ញុំមិននិយាយលេងទេណាខ្ញុំនិយាយប៉ិតប៉ិនកើតចាស់ឈឺស្លាប់គឺជារឿងធម្មតាទេតែមិនធម្មតាសម្រាប់ខ្ញុំទេខ្ញុំអស់មនុស្សខ្ញុំស្រឡាញ់អស់ហើយខ្ញុំមិនចង់បាត់បង់ទៀតទេអខ្ញុំសំដៅដល់អ្នកនាងជាមិត្តខ្ញុំហើយខ្ញុំខូចចិត្តណាស់បើមានអ្វីជាមួយនាងអើទៅផ្ទះវិញទៅតោះទៅផ្ទះវិញទៅមកតោះទៅផ្ទះវិញត្រេកអរខ្លាំងណាស់ដែលកូនមានថ្ងៃនេះកូនស្រីផងឈប់សិនធ្វើពិធីសិនណាបងភីនកាហ្វេអរគុណច្រើនទឹកមុខរបស់ភីនដូចជាមិនស្រួលសោះមិនស្រួលខ្លួនទេដឹងណាបងភីនមិនស្រួលខ្លួនមែនទេអត់ទេបងយល់សពអាក្រក់គ្រាន់តែយល់សពអាក្រក់បុរាណពោលថាយល់សពអាក្រក់គឺខ្លាចជាល្អមិនអីទេពាក្យចាស់ពោលថាយល់សពអាក្រក់នឹងខ្លាចជាល្អបងភីនកុំកាត់ច្រើនអីណាប៉ិនមែនទេអឺ អើយ អ្នកណាគេមកតាំងព្រឹកអើយមកធ្វើអីគោះទ្វារធ្វើអីត្រូវការស្អី អ្នកណាមក គឺអ្នកនៅបន្ទប់ក្បែរ មានរឿងអី មានរឿងធំហើយពិតមែនហើយអើយបុតគួរដែរទេនេះ សំទោសឲ្យពួកយើងទៅទីណាទៅណាសំទោសណាប្រកាសឲ្យអ្នកជួលទាំងអស់រើរបស់ចេញក្នុងរយៈពេល3ថ្ងៃដោយសារបាត់អផានថាបានហើយឆ្កួតហើយហេតុអីក៏គេធ្វើបែបនេះតកើនហេតុអី អើយពុតបាត់ហើយ ឲ្យយើងរើទៅកន្លែងផ្សេងរយៈពេល3ថ្ងៃ ពិតមែនហើយខ្ញុំមកថ្លៃជួលមុន3ខែហើយបើឲ្យរើចេញណាខ្ញុំមិនចេញជាដាច់ខាតពួកយើងកុំព្រមណាយើងមិនរើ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 ទេយើងមិនរើយើងមិនរើ បងភិនរើរៀបដល់ធម្មតាទៅយ៉ាងមិនល្អទៅ យើងអត់ចេះរើ បងខ្វាន់ណែណាទៅ មកឃើញតាំងពីព្រឹកណា មិន អើយមិនរើទេ មិនរើទេ មិនរើទេអត់ខ្ចីរើនៅបន្តទៅទៀត មែនហើយ មែនហើយ មិនរើ មិនរើទេអឺអឺអើហើយអូអូយយអូយណែណែណែអាភូអានកសែតចុះផ្សាយអីនេះហេតុអីក៏សោយស្រួលខ្លាំងម្ល៉េះហ៎អូយអត់មានទេនេះឯងអារម្មណ៍ល្អមែនទេនេះហ៎អឺលោកភូអើយ៉ាងម៉េចហើយរៀបរយទេគឺរៀបរយល្អអូយវាតតែបែបនេះអេសម្រាប់ថាមានអ្វីទៅនេះអើយជម្រាបសួរជម្រាបសួរអូយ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  អូយណាស់ប្តីនេះ អើយបថយអូនសម្លាញ់ ចា អឺហើយយើងខាតស្បាជាង10ឆ្នាំហើយណាអូនសម្លាញ់នឹកដល់គ្រាដំបូងដែលយើងបានជួបគ្នាណាប្រពន្ធសម្លាញ់ យ៉ាងម៉េចទៅ គឺនឹកនឹកនេះគឺគឺនឹកដល់គ្រារដូវក្តៅបងមិនដែលបងសៅព្រោះបានជួបដឹកនួនល្អងបីត្រកងឋានៈថ្នមនួនល្អងអស់ពីបេះដូងទៅដាបដាគឺគៀកកោយសាសងអេបរិយាកាសបែបនេះតែកំដាប់ហើយមានសេចក្តីសុខបរិយាកាសគួរឲ្យក្រេបទឹកក្បុំអឺមានតែបារាំងអឺនេះគឺបាយក្រៀមម៉ាក់កឡងមានទេនេះអើយម៉ាក់កឡងអើយមានតែឡងកង់យកទេណាប្រុសអើយបាយទេអើអានេះក៏បានដែរអើយអើយអីនេះពេលខ្ញុំញ៉ាំទឹកតែនោះកុំបាច់បានទេវាចូលក្នុងកែវអី សំតោអ្នកប្រុសអ្នកប្រុសណាអ្នកប្រុស អឺ មនុស្សមកពីហាងម៉ាសាមកហើយ អឺទៀងពេលល្អណាស់អូយយទេពអប្សរ ជម្រាបសួរជាខ្ញុំជាបុគ្គលិកម៉ាសាថ្មីមកម៉ាសាធ្វើសរសៃជូនអ្នកប្រុង អូអូយណែអឺហឺហឺខ្ញុំបានត្រៀមរួចហើយអឺយយអឺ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 ខ្ញុំបានត្រៀមរួចហើយ អឺគឺ អឺធ្វើអីអឺអឺអឺ អឺអើយអូយយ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 យ ចាប់តសៃ អូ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 មិនអីទេដកកញ្ចក់ចេញក៏បានដែរ អូយដកកញ្ចក់យ៉ាងម៉េចបាន កញ្ចក់ពិតណាអូ សុំទោ កុំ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 អឺលើកដំបូងណាដែលប្តីបានជួបប្រពន្ធនេះនៅក្នុងចិត្តនេះមានក្តីសុខខ្លាំងមែនទែន ពេលខ្ញុំបានជួបប្តីលើកដំបូងក៏ដូចគ្នាដូចជាទេវតាមកបី អើយស្នេហ៍ស្វោះក៏មានឧបសគ្គតលតែបានបាយរឿងរុះឬយកស្រីម្នាក់នេះមិនបាច់ហៅយើងថាឪពុកទេអើយពុក មែនហើយហើយក៏វិចបិចចេញពីផ្ទះនោះផង អើយលោកពុកដល់ម៉ែកុំបង្ខំចិត្តខ្ញុំអីណាខ្ញុំស្រឡាញ់គន់ធីបឲ្យខ្ញុំបាននៅជាមួយគ្នាទៅពុកម៉ែមិនបានទេពុកគ្មានទទួលយកមនុស្សស្រីគ្មានមូលតកូលគ្មានទីជម្រកច្បាស់លាស់មកធ្វើជាគោភាសាជាដាច់ខាត មែនហើយ អើយលោកប៉ាអ្នកម៉ាក់ឲ្យខ្ញុំសូមទោសផងដែលត្រូវធ្វើជាគោអកតញ្ញូ លោកបងលោកបង អើយខៅធីប ស៊ូរត់តាមបងរួមរស់ជាមួយគ្នាអស់មួយជី បានហើយមកជឿទេមក ទៅហើយណែឆាយអូយអើយឆាយ អូនអូនកាន់អីអូនកាន់អីអូន អូយលោកបងអូនសុំទោសផងដែលអូនធ្វើឲ្យជីវិតរបស់លោកបងមកត្រូវពិបាកដោយសារតែអូន ណែបងអាចនៅបានគ្រប់ទីកន្លែងណាដែលមានអូននៅជាមួយយើងនឹងទៅកសាងគ្រួសារជាមួយគ្នា ចាបងសម្លាញ់របស់អូន អូនសម្លាញ់របស់បង ហើយចា អូយអូយអូយដើមទ្រូងមុតមុតមុតនាងបង ចា នាងឡាំ ចា រួយផ្កាកុលាបទៅ ផ្ញើទុកសិនច្អូននាងរំនាងដួលលោកបងតតែនេះជីវិតរបស់លោកបងមិនត្រូវបាច់ផ្កាកុលាបទៀតទេ អើយបីទេយើងទៅប្រើជីវិតរស់នៅជាមួយគ្នាទៅ យើងទៅពីទីនេះរួមរស់ជាមួយគ្នាលុះអវសាន អូអូយច្រើនឆ្នាំដែលយើងហូបបាយជាមួយទឹកត្រីរហូតមានថ្ងៃនេះ អើគេសិនទៅ មិនចាំបាច់ទេ អើយណែអឺអឺទេវតាប្រហែលជាយល់ចិត្តបន្តិចទៀតលោកបងនឹងបានត្រឡប់ទៅប្រើជីវិតជាសេដ្ឋីដូចដើមវិញហើយ គឺមិនដូចដើមទេ ហេតុអីហេតុអីក៏មិនដូចដើមមានន័យថាលោកបងមានប្រពន្ធចង់មែនទេឬមួយក៏នាងនេះមែនទេ មិនទេមិនទេការដែលនិយាយមិនដូចដើមនេះព្រោះប្រពន្ធនៅត្រង់នេះដូចអី អូយធ្វើអីនឹងធ្វើអីអូយលោកបង មួយមួយមួយ អាយអាហ៊ានមើលហើយ ព្រេកកុំរើចេញអីណាប៉ាមិនចង់ទៅណាទាំងអស់ប៉ាចង់ផ្ដើមជីវិតថ្មីមួយយ៉ាងទៀតម្ចាស់ទឹកម្ចាស់ដីទៀតនេះផ្ដល់ឲ្យយើងហើយបើរើទៅកន្លែងផ្សេង អីអូមិនចង់ខ្លាចជាខ្មៅណាថាទេក្មួយខ្ញុំសន្យាថាយើងមិនរើទៅណាទាំងអស់អរគុណក្មួយណាអរគុណ ណែអ្នកនាងអ្នកនាងនិយាយជាមួយនរណាគេហ្នឹង ខ្ញុំនិយាយជាមួយបាម៉ាក់និងអ៊ំរបស់ខ្ញុំហ្នឹង អូអូយអឺជំរាបសួរលោកប៉ាអ្នកម៉ាក់អ៊ំស្រីសាពះកុំឲ្យទៅណែណែបងភីនបងភីនបងមើលអ្វីឃើញបងសម្លឹងមើលយូរហើយនេះ មកនេះតាចាប់តាំងពីថ្ងៃទី28ខែសីហាឆ្នាំ2557ម្ចាស់អាផាតមិនដែលត្រូវផ្លាស់ប្ដូរទៅជាក្រុមហ៊ុនអូឡាន Group Peter ចំកាត់ក្រុមហ៊ុនអូឡាន Peter នេះក្រុមហ៊ុននាយភូមិនាយភូមិមីនមកទីនេះហ៎ អើយក្រែងព័ត៌មានចុះផ្សាយថាបងភិននិងគេនោះជាសង្សារនឹងគ្នាហេតុអីគេមកធ្វើបែបនេះទៅបង ជឿមិនមែនសង្សារស្អីនឹងគេទេ ពិតមែនអី ប៉ាត់ហើយ អូយខ្ញុំលែងខ្ញុំលែងខូចចិត្តហើយខ្ញុំលែងខូចចិត្តហើយអាចារ្យម៉ែណែឯងត្រេកអរស្អីណា ចិត្តគ្មានផ្ទះនៅទៅហើយត្រេកអរទៅកើតនេះអើនិយាយទៅលោកភូនោះមកទិញទីនេះធ្វើអ្វីទៅនេះបងភិនឬមួយពាក់ព័ន្ធក្នុងរឿងដែលបងមិនព្រមឲ្យគេជួលបន្ទប់អើយមិនតែទៀតឯងនឹងបានដឹងហើយបងភិនបងភិនបងភិនទៅណានេះបងភិនបងភិនតាមទៅតាមទៅអើយអើយពេលណាទៅអាមនុស្សឈួតដូចជុំមកញ៉ៃញ៉ៃជាមួយកូនស្រីយើងទៀតអើយអើយជប់សិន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 ណែឈប់អីខ្ញុំទៅណាខ្ញុំទៅណាអីអើយជប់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 អើយអីដកគ្នាទៅណានឹងហ៎ទៅមុនទៅឆាប់ទៅអើយឆាប់ទៅបងឆាប់ទៅទៅអើយទៅណាជប់ជប់ជប់ទៅណាទៅណានេះអីណែសុំទោសបងសុំទោសបងណាគឺនេះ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 អូយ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 អានេះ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 អាហ្នឹងឆាប់មកជួយបងអាលឿនឆាប់មកជួយឆាប់មកជួយផងលឿនអឺអាយអាយយយយយយយអាយអាយអាយយយយយអាយអើយអូយណែបងភិនដឹងយ៉ាងម៉េចបានអាគារមានច្រើនជាន់ថាគេនៅបន្ទប់ណានោះរកគ្រប់ជាន់ទៅនេះមកគឺដើម្បីមករលហាមធ្វើអីយឺតមែនអូយចដាយន្តនេះស្អីចេះយឺតណាស់មនុស្សស្រីថ្មីអើហើយព័ត៌មានចាស់ចាស់នេះឯងឈប់ធ្វើអីហ៎អើឯងកំពុងគិតធ្វើអីហ្នឹងនេះប៉ាមនុស្សស្រីថ្មីដែលមានព័ត៌មានជាមួយភូសួស្តីខ្ញុំឈ្មោះសែងឈូកណាចំណែកខាងនេះគឺប៉ារបស់ខ្ញុំជាឪពុកមារបស់ភូមិនជម្រាបសួរជម្រាបសួរអើយនេះអាភូឯងទិញអាផាតមែនដែលស្រីនោះនៅគ្រាន់តែត្រូវការបន្ទប់ប៉ុណ្ណឹងអើឯងក៏ដឹងថាមនុស្សដូចខ្ញុំនេះបើត្រូវការអ្វីហើយគឺត្រូវតែបានគឺស្រីចម្លែកម្នាក់នោះនឹងមិនព្រមឲ្យយើងជួលយើងក៏ទិញតែម្ដងឯងប្រកាសក្នុងចិត្តយ៉ាងម៉េចបានទៅថាឯងបាននៅក្នុងបន្ទប់នោះហើយឯងអាចដេកលក់នោះហ៎ព្រោះយើងនៅក្នុងបន្ទប់នោះយើងក៏គេងលក់គ្មានអ្វីពិបាកគិតទេបើទេកង់អើគឺបងភូហ៎មានមនុស្សមករកបងណាណាគេអើណែនាងអូយនាងធ្វើស្អីហ្នឹងឈប់ស្ដាប់ខ្ញុំខ្ញុំទៅធ្វើអីនាងទៅនេះតារំខានជីវិតរបស់ខ្ញុំអូយនេះចាប់បានអីពីខ្ញុំណាស់ទៅធ្វើបាបគ្នាដល់ណាចាក់ខ្ញុំគ្មានកន្លែងចូលកាលនេះនេះនេះត្រៃឈប់ណាឈប់អូយអូយអូយខាងណៃក្រៅពីចម្លែកហើយនៅឈួតទៀតនេះណែវិញណាហើយសងសុកមកអូគេទាំងពីរចេញទៅបានឈប់បើប៉ះពាល់ខ្ញុំនិងប្អូនស្រីខ្ញុំខ្ញុំនឹងផ្ដាំពីលោកលោកលន់ដល់រាងកាយខ្ញុំអូហូយជ្រុលពេកហើយនាងមិនជ្រុលពេកទេសម្រាប់អ្នកមានដូចជាពួកលោកចូលចិត្តធ្វើបាបអ្នកអន់ជាងលុបចោលកិច្ចសន្យាលក់ដូរអាផាតមែនភ្លាមទេបើនាងមិនឲ្យខ្ញុំជួបបន្ទប់ខ្ញុំនឹងទិញទាំងអាគារនាងគ្មានកន្លែងជ្រកកោនព្រោះតែនាងមិនមែនព្រោះតែខ្ញុំទេហើយបើនាងមិនចេញពីទីនេះទេខ្ញុំនឹងព្រមចាប់នាងពីបត់អុកលុកខ្ញុំមានសាក្សីតែនាងគ្មានពួកណាវិញទៅដែលចាញ់ព្រាបធ្វើចិត្តឲ្យស្រួលសិនទៅភោនិយាយគ្នាតាមសម្រួលក៏បានដែរក្មួយរឿងនេះជារឿងខ្ញុំលោកពូក៏មករវល់បងពូនេះគឺប៉ាខ្ញុំនិយាយអ្វីផ្ដល់កិត្តិយសឲ្យគាត់បន្តិចទៅយ៉ាងណាគាត់ក៏ជាពូរបស់បងដែរខ្ញុំមិនការចិត្តណាទាំងអស់ព្រោះខ្ញុំជាអ្នកឲ្យប្រាក់ខែអើពូសុំទោសទៅចោះណាដែលក៏កោកកាយរឿងយើង ខ្ញុំថាក្មួយទាំងពីរចេញទៅវិញទៅណាខ្ញុំទៅក៏បានតែខ្ញុំទៅមិនមែនព្រោះខ្លាចទេហើយកុំកាត់ថាបានបន្ទប់ខ្ញុំទៅងាយងាយណាព្រោះលុយរបស់នាយមិនមែនព្រះជាម្ចាស់ទេដែលអាចទិញអ្វីបានគ្រប់យ៉ាងនោះហើយតើប្រេងតោះឆាប់ទៅកូនណែភូខ្ញុំថាឯងបដូរចិត្តទៅណាខ្ញុំសម្រេចចិត្តហើយគ្មានថ្ងៃបដូរចិត្តទេអើយយយយខ្លាំងផកខ្លាំងផកអីនេះនេះចាប់បានចាប់បានចាប់បានហើយអូនេះលេងលេងខ្ញុំណាលេងខ្ញុំយយយយចង់សាចង់សាជាមួយសន្តិសុខយើងខ្លាំងនេះអូយអូអូអូយអូយសុំទោសសុំទោសវាយគ្នាឯងនេះទៀតជួយអូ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 យសុំទោសសុំទោសនេះនេះណែណែអូយសុំទោសណាសុំទោសណានេះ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 អើយ៉ាណាសុំទោសជំនួសក្មួយប្រុសខ្ញុំផងណាព្រោះក្មួយភូនេះជាមនុស្សយកតែចិត្តខ្លួនឯងមិនមែនយកតែចិត្តខ្លួនឯងធម្មតាទេតែយកចិត្តខ្លាំងណាស់ដូច្នេះណាពួកលោកមិនបាច់សុំទោសខ្ញុំទេព្រោះអ្នកដែលគួរតែសុំទោសនោះគឺអតាភូមិនោះទៅវិញទេអឺបើមានអ្វីទេមកបានណាកុំក្រែងចិត្តអីខ្ញុំចង់ធ្វើអ្វីឲ្យនាងខ្លះដើម្បីសងអ្វីដែលបងភូបានធ្វើអរគុណលោកច្រើនណាស់មិនស្មានទេថាអ្នកទាំងពីរជាសាច់ញាតិនៃភូមិនិស័យខុសគ្នាដូចមេឃនឹងដីអញ្ចឹងអូយអូយនេះសម្លេងស្អីគេហ្នឹងអូយយ៉ាប់ហើយតោះទៅតោះខ្ញុំសូមទោសពិតមែនណាអើនេះបាត់ហើយបាត់ហើយជាប់អស់ហើយជាប់អស់ហើយនេះនេះឯងឯងឯងអូយអូយអូយគ្នាឯងទៀតហើយអូយអូយអូយឯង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 នេះណែណែអូយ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 ឯងចាចាចានេះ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 អូយសូមទោសសូមទោសណាសូមទោសអូយអូយថែមឡើងជាប់សូមទោសណាសូមទោសណាសូមទោសនេះថយថយថយទុកឲ្យខ្ញុំអឺទុកឲ្យមេស៊ីសងឯងឯងឯងចាចាចាអូយអូយអឺយយយនេះណែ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 អើសុំទោសណាសុំទោសណាសុំទោសណាសុំទោសអើយលែងលែងខ្ញុំលែងលែងអឺសុំទោសប៉ុន្មានណាអូយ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 ជួយផងជួយផងអូយអូយនេះប្រយ័ត្នណាអូយអូយអូយច្បាយច្បាយច្បាយអើយលោកតាពីគឺអាពួកនេះវាវាវាបានហើយបានហើយបានហើយលែងគេទៅណាអើយលែងអីវាជារឿងយកច្រឡំទេគ្រប់គ្នាជាមិត្តខ្ញុំអូអូបាបាបាត់លែងក៏លែងអូយលែងទៅចាប់អីទៀតលែងលែងលែងអូយអរគុណច្រើនណាស់ដែលជួយពួកយើងអូមិនអីទេនាងពួកនេះមិនមែនជាម្ចាស់ឡានទេហើយចុះឯងចាំមុខវាបានទេខ្ញុំថតរូបពួកវារៀបរយហើយនេះអាក្មេងម្នាក់នេះវាលោកថាម៉េចអូគឺអត់ទេគ្មានអ្វីទេបងភីនយើងទៅវិញបាទតើពួកយើងជម្រាបលាសិនហើយបាទអញ្ចឹងខ្ញុំជូនទៅណាចាខ្ញុំអរគុណច្រើនណាស់អញ្ជើញបាទបន្តិចទៀតខ្ញុំមកណាអរគុណណាស់ដែលជូនមកមិនទេរីករាយបងភីនបញ្ញាទៅវិញតាមពិតណានាងនេះជាអ្នកជួយអាភូមិតា សូមអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់រងចាំតាមដានទស្សនាភាពបន្តសូមអរគុណ ใครฆ่ามันต้องตาย ผีตัวเนี้ยมันฆ่าคนมาตั้งหลายคนมันอันตรายนะเจ๊อย่าลองไปเสี่ยงเลยนะ ไม่เสี่ยงก็ไม่รู้สิ ให้เดวิลวิญญาณชั่วร้าย ช่วงนี้ในภูกำลังถูกวิญญาณชั่วร้ายตามรังควาน ស្ងាត់ណាស់ហើយក៏មិននៅទេបានហើយខ្ញុំមិនឲ្យនាងធ្វើទៀតទេ ណែហេតុអីតនសិនទៅណាខ្ញុំជឿជាក់ថាមិនយូរទៀតទេខ្មោចនោះពិតជាចេញមកពីទឹកហើយ ខ្ញុំមិនអស់ភាពអត់ធ្មត់ទេខ្ញុំបារម្ភពីនាងណាបើខ្ញុំជួយនាងមិនទាន់នោះនាងនឹងត្រូវស្លាប់ណាធ្វើយ៉ាងម៉េចទៅ មិនបាច់ធ្វើយ៉ាងម៉េចទេធ្វើបន់ឲ្យខ្ញុំទៅ ពធហើយមកនិយាយយ៉ាងម៉េចកើតទេនេះ ខ្ញុំមិននិយាយលេងអរគុណណា គ្មានអីកើតឡើងទេ អើយនេះនេះប្រើវិធីនេះពិតមែនអីគ្រោះថ្នាក់ខ្លាំងណាស់ ចលោកមានវិធីផ្សេងទេ អើគឺ បើគ្មានទេវិធីនេះគឺល្អបំផុតហើយ អើប្រយ័ត្នខ្លួនផងណា ពេលណាខ្ញុំនិយាយប៉ិនកើតចាស់ឈឺស្លាប់គឺជារឿងធម្មតាទេ តែមិនធម្មតាសម្រាប់ខ្ញុំទេខ្ញុំអស់មនុស្សខ្ញុំស្រឡាញ់អស់ហើយខ្ញុំមិនចង់បាត់បង់ទៀតទេអខ្ញុំសំដៅដល់អ្នកនាងជាមិត្តខ្ញុំហើយខ្ញុំខូចចិត្តណាស់បើមានអ្វីជាមួយនាង